ដល់ធានឪពុកម្ដាយទៅដាក់តម្កល់ក្នុងគេហដ្ឋានបានទេប៉ុណ្ណឹងអាត្មាធ្លាប់ឮដែរជំនឿមនុស្សនិយាយថាធានរបស់ឪពុកម្ដាយហ្នឹងគេមិនឲ្យទុកផ្ទះទេឲ្យទៅទុកវត្តអាទុកក្នុងផ្ទះហ្នឹងវាមិនល្អទេតើតាមពិតទៅប្រហែលជាអ្នកដែលមានទុកមកពីខ្លាចខ្មោចម៉ែឪទេពេលមានមនុស្សខ្លាចខ្មោចនឹងច្រើនណាស់ខ្លាចខ្មោចម៉ែឪថាកុំឲ្យទុកធៀតក្នុងផ្ទះអីយកកត់ទៅទុកអីវត្តទៅដើម្បីឲ្យក៏ស្ដាប់ធឿអញ្ចឹងទៅទៀតញោមញាតឲ្យខ្មោចស្លាប់ទៅឲ្យមានតែជាអីនឹងស្ដាំអ្នកស្លាប់ទៅហើយគ្មានវិញ្ញាណនៅក្រវែលក្បាលផ្ទះចាំមើលកូនចៅធ្វើបុណ្យនៃអញ្ញុំតែមិនមានទេអត់ដឹងអីទេចុតតិគឺស្លាប់បដិសន្ធិគឺទៅកើតកន្លែងមួយដាច់ស្លាប់តែអត់ដឹងអីទេមកយកទៅឲ្យស្ដាប់ធ្វើឲ្យណាមានអីស្ដាប់ធ្វើហ្នឹងចេះតថាទៅបើអត់ហេតុអត់ផលអាហ្នឹងមួយបើមិនបកស្រាយឲ្យខ្ញុំញៀនស្ដាប់នៅតែជឿឲ្យយកម៉ែទៅឲ្យក៏ស្ដាប់ធ្វើទៅយកទៀតឲ្យស្ដាប់ធ្វើឲ្យបាត់ទៅមានអីស្ដាប់វាអត់ទេសោះជួងកាខ្លាចខ្មោចខ្លាចខ្មោចម៉ែនោះខ្លាចខ្មោចឪនោះមានទុកប៉ុណ្ណឹងក៏ដែលម៉ែនៅរស់ម៉ែស្រឡាញ់កូនថែរក្សាកូននឹងការពារកូនមិនឲ្យមានសេចក្តីអន្តរាយអីទេអត់នឹកឃើញទេអត់ដល់ម៉ែស្លាប់ទៅទៅខ្លាចខ្មោចម៉ែខ្លាចឆ្អឹងនឹងទៅទៀតយកមើលវល់លងងនេះអ្នកខ្លាចខ្មោចនោះបានអាត្មាសួរថាអ្នកដែលខ្លាចខ្មោចទៅធ្លាប់បរិភោគត្រីធ្លាប់បរិភោគមិនទាជ្រូកគោអីទេតើធ្លាប់ថាចានឹងមិនខ្មោចអានឹងមិនខ្មោចខ្លាចខ្មោចបើទៅស៊ីខ្មោចតើលងងហើយលងងញោមហើយខ្លាចខ្មោចទៅស៊ីខ្មោចញោមកាន់មើលមកមិនលងងបើអត់បញ្ញាដល់អីបាននោះវាអត់មានអីទេតែដូចជាញោមញោមខ្លះទៀតហ្នឹងចិត្តនោះស្លាប់ផ្ដាំកូនតកូនអើយម៉ែស្លាប់ទៅក៏មកយកម៉ែទៅកប់អញខ្លាចចិនលេនណាហើយមួយទៀតតាមកូនអើយម៉ែស្លាប់ទៅកុំយកម៉ែទៅអញខ្លាចកដៅភ្លើងណាខ្លាចភ្លើងចាក់មិនចាក់ហើយមានមួយទៀតចម្លែកកូនអើយម៉ែស្លាប់កុំយកម៉ែទៅកប់អញខ្លាចចិនលេនកុំយកអញទៅដល់អញខ្លាចភ្លើងកដៅណាខ្លាចឲ្យតុងពីនោះអាកប់ក៏ខ្លាចចិនលេនអាដុតក៏ខ្លាចភ្លើងមានមួយនៅវត្តបោនោះយកទៅកប់ផ្ដាំយ៉ាងឯងដល់ងាប់ទៅកូនអស់ពិធីយីធ្វើម៉េចឯម៉ែផ្ដាំទៅយកទៅកប់ខ្លាចចិនលេងយកទៅដុតខ្លាចភ្លើងកដៅចូលទៅទិញពីងស្គរមួយណាពីងស្គរដីដុតហ្នឹងទីជី4ហ្នឹងយកមកចាប់ខ្មោចម៉ែនេះចងអង្គុយទៅរុំសម្ពត់ទៅច្រកទៅក្នុងពីងស្គរហ្នឹងអុយក្រោកបាច់យកទៅកំវត្តបោនោះសងៃមួយហ្នឹងបើមិនមែនរឿងប្រដេតតែនោះតែខ្ញុំទៅមើលនឹងអាចិនលេងក៏ខ្លាចភ្លើងក៏ខ្លាចអញញោមទៀតថាឆ្កិនអញខ្លាចតែចិនលេងតែអាម្នាក់តែខ្លាចព្រោះមួយនឹងភ្លើងខ្លាចចិនលេងខ្លាចញោមអើយកុំឲ្យទៅលងងអីហើយបើសិនណាខ្មោចទៅដឹងថាកដៅក៏យកទៅដល់ទៅស្ទុះចេញពីភ្លើងមកអស់ហើយវាអត់មានតែនេះដោយអំណាចលងងបានសិក្សាធ្វើរបស់ពុទ្ធពាក្យទូលមានរបស់ពុទ្ធចាតែយល់ឃើញខ្លួនឯងចឹងឯងបានតែនឹងអត់មានទេរួចបិញនិយាយពីខ្មោចព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាការស្លាប់កើតស្លាប់កើតរបស់សត្វនៅលើពិភពលោកនេះលោកថាឆ្អឹងមនុស្សពេញផែនដីនេះសង់ផ្ទះនេះក៏សង់លើឆ្អឹងខ្មោចដែរលោកថាសំបីយកមកជុលមកចាក់លើដីតាណាដែលថាឲ្យខុសពីឆ្អឹងខ្មោចមិនមានទេនៅលើដីនេះតែនេះពុទ្ធលោកប្រាប់យ៉ាងបើសត្វស្លាប់កើនម្នាក់ៗនឹងស្លាប់ប្រមាណ100ពាន់ជាតិឯម្នាក់ម្នាក់ឆ្អឹងពូនលើផែនដីផែនដីនេះវាចម្រើនដោយសារឆ្អឹងមនុស្សចេះអីណាឯដីកផែនដីកទោះរសម្ដែងដែរ
លោកថាសំបីយកចំមជុលមួយតយទៅចាក់ក្នុងដីឲ្យវាខុសឆ្អឹងខ្មោចមនុស្សមិនមានទេតាណាក៏មានដែរអាអ្នកខ្លាចខ្មោចអាត្មាបញ្យល់នេះសង់ផ្ទះនេះសង់លើឆ្អឹងខ្មោចតាណាក៏មានដែរនៅបញ្យល់អស់ចឹងបានតែអត់ទេបើបានតំកល់អធិធានលោកឪពុកអ្នកម្ដាយក្នុងផ្ទះជាទីគោរពក្នុងកាន់តែល្អប្រសើរទៅទៀតអានឹងសម្រាប់ពុទ្ធសាសនានោះពួកខ្ញុំញាតមើលខ្លះទុកឆ្អឹងខ្មោចម៉ែឪក្នុងផ្ទះថាមានទេនៅបានទេអាចឹងចាប់បើខ្លះទៅយកអាក្បាលប្រះក្បាលលំៀងក្បាលស្វែយកមកដាក់អាអសោយកមកដាក់ផ្ទះមិនក៏មិនខ្លះអូលងងហ៎គេតែខ្លះទៅយកស្នែងប្រះស្នែងលំៀងឲ្យមកដាក់ក្នុងផ្ទះនោះមិនខ្មោចហ៎បើចឹងអានឹងក្រឹងចឹងខ្មោចម៉ែឪហ៎អេញោមឯងចូលទៅតម្រាលងងនឹងឯងឆ្អឹងម៉ែឆ្អឹងឪទុកផ្ទះខ្លាចប៉ុណ្ណាក្បាលស្នែងគូអស់ស្នែងសោកស្នែងខ្ទីងស្នែងប្រះយកមកដាក់ពេញទៅផ្ទះគិតមើលមែនទេគិតមើលមែនទេអត់មែនទេថ្ងៃនេះសំលុបប្រមាណថាបើមានសទ្ធាចេះថ្លាតម្កល់ទុកក្នុងផ្ទះគោរពបូជាក៏កាន់តែល្អប្រសើរវិញមួយយ៉ាងទៀតអ្នកខ្លះថាពពុទ្ធរូបយកមកទុកផ្ទះមិនបានទេរូបរបស់ពពុទ្ធហ្នឹងយកមកទុកផ្ទះមិនបានទេព្រះនៅវត្តគេចិត្តយល់ខុសចឹងឯងខ្ញុំគិតមើលមានបុគ្គលឯណាដែលស្មើនឹងពពុទ្ធនៅលើលោកនេះពីពលមាននឹងពពុទ្ធចូលបាយងពុទ្ធបរិស័ទយើងជាថ្លាមកតម្កល់ពពុទ្ធបដិមាក្រិនជាធ្វើសក្ការៈមានដែលជាពពុទ្ធនេះមិនមែនគោរពត្រឹមតែយើងមនុស្សសំបីទេវតាប្អូនព្រំក៏គោរពដែរបានចឹងថាជាសេរីសុសដីមួយសម្រាប់គេហថាយើងក្នុងនាមពុទ្ធបរិស័ទយើងតម្កល់ពពុទ្ធបដិមាណាដើម្បីគោរពនៅក្នុងផ្ទះគេថាពុទ្ធគោរពពពុទ្ធនឹងពុទ្ធបូជានឹងមានដែលជាគោរពប្រពន្ធមានដែលជាគោរពព្រះធម៌មានបញ្ញាគោរពព្រះសង្ឃមានត្រឹមយើងយកប្រពន្ធយកមកតកតែមានដែលជាសេរីសុស្ដីក្នុងផ្ទះយើងនឹងមានហ៊ានសត្រូវអត្តបាតអីមកជាទេគេថាដែលជាអំណាចប្រពន្ធរារាំងអពមង្គលព្រោះយើងបូជាព្រះធម៌បូជាគឺការស្ដាប់ធម៌នឹងអាត្មាសំដែងឲ្យស្ដាប់ទៅញោមស្ដាប់ឈ្មោះថាការបូជាព្រះធម៌ហើយកើតបញ្ញាដល់ញោមយល់ដឹងខុសត្រូវនឹងអ្នកដែលខ្លាចចិនលេងនឹងក៏ឈប់ខ្លាចអ្នកខ្លាចភ្លើងក្តៅក៏ឈប់ខ្លាចពីព្រោះធ្វើទេសនាបញ្យល់ដល់បាទញោមណាឲ្យកើតបញ្ញាឡើងថាអូការយល់លោកខុសទេហ្នឹងបញ្ញាកើតឡើងថាបូជាប្រធមមានបញ្ញាបូជាប្រសំមានត្រឹមអាចឲ្យយើងមានត្រឹមមានសម្បត្តិធនធានទៅដោយសារការបរិច្ចាគទានបូជាទានចំពោះប្រសំវាមានអត្តន័យក្រឹមសាររឿងដែលត្រូវយើងអត់ដឹងទៅដឹងតែរឿងដែលខុសអរិតកលាថាប្រពុតបានដាក់បែរមុខទៅកើតដាក់បែរមុខទៅណាទីបានតែមានកំពីណាញោមហើយប្រាប់ទៅពពុកពុតបានដាក់មុខវាអត់ទេសោះវាចេះតែយល់ខុសបាររឿងខុសចេះតែយល់ចេះតែដឹងអាត្រូវមិនយល់មិនដឹងសោះញោមទៅមើលក្នុងកោវត្តកោវត្តគេហៅកន្លែងព្រះរយពឿនណាប៉ណ្ណាខ្មែរក៏ហោមអីបំផ្លាញអស់ទៅហើយនៅសល់តិចតួចទេកន្លែងព្រះរយពាន់ព្រះពាន់នឹងគេតម្កល់បែបប្រភេទទៅជើងទាំងអស់ទាំងដូនតាយើងក៏ដាក់មិនថាផងបានថាអត់មានឯងគឺមានកំពីណាតែត្រូវតែដាក់តម្កល់មុខទៅកើតមានទេស្រេចទេហឋានរបស់យើងសំរុំតែយើងត្រូវដាក់តណាល្អសារបែបប្រភេទតណាក៏បានអានេះសំជ្រាបចឹងអរយល់ចឹងអស់សេចក្តីសង្ស័យជាកំណាបអាត្មារៀនពីក្មេងចេះចាំសោតបាបចោលយូរទៅមិនដែលនឹកឃើញផងទៅនឹកឃើញប្រមាណថ្ងៃនេះដែលសានញោមញាតសាងពុទ្ធរូបទៅនិមន្តសណ្ដែងទៅទេសនាក៏នឹកឃើញក៏យកមកសោតឲ្យស្ដាប់
បងកណែសំណោះញោមញាតណាសូត្រឲ្យស្ដាប់ដឹងតែទៅតាមបានទេហើយនៅសូត្រកំណាបរៀបជាកំណាបពាក្យ4កកតិនៅថាផត្តកាលនេះមានផត្តកាលគេប្រាប់ផត្តកាលហ្នឹងផត្តកាលនេះមានព្រះពុទ្ធត្រង់ញាន5អង្គយាត្រាព្រះនាមថ្លាថ្លៃប្រពៃសោភាមានព្រះសាសនាទីតិរលអង្គព្រះកកសន្ធោដើមជ្រេះជាពោទីព្រឹកខ្ពស់ខ្ពងឆាប់បានរងសៃរស្មីព្រះអង្គប្រជញ្ញស្ដេចគង់40000ព្រះវសាប្រជញ្ញនោះឯង40000ព្រះកោនិកមនោដើមលវីជាពោទីព្រឹកសាខាឆោបណ្ណរងសៃរស្មីជ្រះថ្លាប្រជញ្ញសាស្ដា30000ឆ្នាំគាត់ព្រះកស្សបោដើមជ្រៃជាពោទីព្រឹកបរិស័ទឆោបណ្ណរងសៃរស្មីប្រពុតប្រជញ្ញកំណត់20000ព្រះវសាព្រះសមណគោតមត្រាស់ជាបឋមព្រះបរមសាស្តាផុសរដ្ឋបលាំងទីនាងពេជ្រថ្លាស្ដេចគង់ផ្ចាញ់មេព្រះអង្គឥតភ្លឹកតកាងទស្សបរមីឆោបនរងសីក្រំពោធិព្រឹកនាងព្រះធរណីទេវីសាច់ទឹកពលមេបីអធិកចាញ់ព្រះករណាព្រះចូលនិពានប្រជញ្ញស្ដេចបាន80ព្រះវសាឆ្នាំទើបរួចរត់7000ព្រះវសាប្រុសអស់ទេវតាមនុស្សសត្វទាំងឡាយព្រះសិអាមេត្រីពោធិសត្វថ្លៃរស្មីឆាឆាយនឹងត្រាស់ជាក្រោយដោយពុទ្ធទំនាយប្រជញ្ញវែងឆ្ងាយ80000ព្រះវសាដើមខ្ទឹងជាពោធិព្រឹកសេតោមេមានផលផ្កាប៉ិនកង់រាជរដ្ឋសរសតរសាលំអងបុផារុះរយដោយខ្យល់ក្រអោភូភីឲ្យក្លិនក្លែបខ្យល់ខ្ចាយសាយសពសកលទឹះទីទាំង10អបអស់មិនទាល់ទ្វីបទាំង4ស្កលដល់ទៅសួននេះនឹងព្រះសាមេត្រីលំតែនត្រាស់ដឹងតែនៅជាពោធិសត្វនៅឡើយបានអាត្មាឃើញញោមញាតជ្រះថ្លាកសាងពុទ្ធរូបច្រើនណាស់តាមភ្នំតាមអីប៉ិនប៉ែនឹកមិនឃើញអាឡាអាត្មាសំដែងកែលោកញោមញាតម្ចាស់ដើមបុណ្យនេះនឹកឃើញជ្រះថ្លាញោមញាតមានស្ដេចច្រើនសូមឲ្យសាងពុទ្ធក្នុងភត្តកម្មនេះ5អង្គតំកល់នៅកន្លែងណាមួយ5អង្គទាំងហុំទៅតាមដែលញោមធ្វើបានតែភ្នែន1មេត្រក្តី7មេត្រទៅបាទទាំង5អង្គដាក់ទាំងហែគ្នាអញ្ចឹងអត់មានណាធ្វើទេសម្ដែងកែលោកនេះម្ចាស់ហោត្រៃនឹកឃើញជ្រះតានឹងបានប៉ុណ្ណាញោមណាក៏មានជ្រះតាធ្វើទៅកូនមួយសាងមកអង្គកូនមួយសាងតាមរូវឲ្យកូនថាមានកូនប្រមាណអូគ្រប់ល្មមកូនមួយសាងមកអង្គកូនមួយសាងមកតម្រូវទៅប្រម៉ែឲ្យចង់បានប្រពន្ធលោកប្រាប់ថាកូនបើម៉ែឲ្យចង់បានអីសុំឲ្យជួយចំណងបើម៉ែឲ្យនោះឲ្យបានស្រាប់បានទេហើយព្រោះប្រពន្ធថាកូនជាឈឺច្រត់សម្រាប់ម៉ែឲ្យលំថាកូននេះតែឈឺច្រត់នេះសម្រាប់ម៉ែឲ្យទប់ខ្លួនឲ្យចាស់ទៅយ៉ាងត្រូវហើយសុំថាកូនឲ្យកូនតាមធម្មតើលោកសំដែងទើទេសនាតាមមានអតកម្មមានប្រពុត5អង្គកូនឯង5សាងម្នាក់មកអង្គអ្ហាតាមអង្គប៉ះដាក់ទាំងហែគ្នានៅលើបលាំងតែមួយទេណាបើបើប្រពុតនោះឲ្យមានកាយវិការខុសគ្នាទៅអង្គឡាសមាធិអង្គឡាផ្ចាញ់មេទៅអង្គឡាសំដែងធើអីអីទៅដល់ព្រះសិអាមិត្រីចំក្រោយនេះសាងនៅជាពោធិសត្វមានគ្រឿងអលង្ការអីទាំងអស់មានមកុដមានអារាមរន្ទាមអីប្រនៅជាពោធិសត្វស្ដាប់បានទេញោមណាទាំងហែងនេះដាក់5ទៅចំឡែកអត់មានណាសាងទេជាទីសក្ការៈអានឹងកពុទ្ធបូជាមហាតេជោយើងក៏សាងប្រពន្ធនឹងគឺបូជាប្រពន្ធហើយសាងបដិមាឧទ្ទិសកែដី
อันนี้ช่วยปมพลื้อโยมการโยมจังบานบอนมั่งจังนี่ก็อัดตัวในเรื่องบ่โยมเต้แต่มาเนี่ยไอ้โกนมาจังตอบสนองสังคนแม่เอาสร้างมาเนี่ยมาอังเนาะในปัญญาโกนสร้างในเมื่อตะตีนาวัดนั้นได้ซ้ำรมนั่งอย่างไรสร้างได้เต้กันเกยตะกรุบเชียบบานบอนระดับเกยตะกรุบตะเมียนมโนตะกรุบยังบานบอนอันนั้นมันจังก็ตาเช็ดได้นั่งปัญญาแค่นั่งบ่นอ้อยให้ประดานมายืนรัฐธรรมนูญตะกรุบบูชีไอ้พอสมัยจะเทวดาก็ตรากาตะกรุบบูชีปปุ่นนั่งได้เนี่ยธรรมะอ้อยโยบอลปมพลื้อมวยจำจับบ่นตะประครอกเนี่ยตะบองปอนทำไมต้องยืนปรามเนี่ยนะฮะแต่ถ้าไว้ปรามเนี่ยมันเนี่ยมาอ่อง